ម្បាប៉េបានរត់ទៅសុំមើលមុខរបស់ idol របស់ខ្លួនភ្លាមៗក្រោយគ្រីស្ទីណូរ៉ូណាល់ដូចូលមួយដៃរបស់អ្នកចាំទីខាឡាស់ណាវ៉ាជាការពិតណាស់ការពិជប់មិញនេះគឺមានជំនួបពិសេសមួយនៅក្នុងពិភពបាល់ទាត់ដែលក្រុមប៉ារីសត្រូវធ្វើដំណើរទៅកាន់ប្រទេសអារ៉ាប៊ីសាអូឌីតប្រកួតលក្ខណៈមិត្តភាពជាមួយនឹងក្រុមអារ៉ាប៊ីសាអូឌីត All Star ហើយក្នុងជំនួបនោះផងដែរជាការប្រកួតគ្នារវាងស្ដេចបាល់ទាត់ទាំងពីរដែលខានប៉ះគ្នាយូរមកហើយនោះគឺលីអូណាមេស៊ីជាមួយនឹងគ្រីស្ទីណូរ៉ូណាល់ដូសម្រាប់ការប្រកួតដ៏ជក់ចិត្តនេះគឺពិតជាស្វិតស្វាញមែនទែនដោយក្រុមទាំងពីរបានបញ្ចប់ទៅដោយលទ្ធផល PSG បានយកទៅឈ្នះក្រុម All Star 5-4 ខណៈទាំងគ្រីស្ទីណូរ៉ូណាល់ដូនិងលីអូណាមេស៊ីសុទ្ធតែអាចរកគ្រាប់បាល់បានផងដែរហើយអ្វីដែលកាន់ឲ្យគួរឲ្យចាប់អារម្មណ៍ក្រៅពីស្ដេចបាល់ទាត់ទាំងពីរខាងលើនេះសុទ្ធបញ្ចូលទីនោះគឺមានគ្រាមួយអំឡុងពេលដែលគ្រីស្ទីណូរ៉ូណាល់ដូត្រូវបានអតីតមិត្តរួមក្រុមគឺកីឡាករខាឡាណាវ៉ាសបានដាល់មួយដៃចំមុខដោយអចេតនាពេលនោះអ្នកចាំទីរូបនេះព្យាយាមដាល់បាល់ចេញពីការលើកបាល់ជ្រុងភ្លាមៗហើយនោះខ្សែប្រយុទ្ធ PSG គឺកីឡាករ Kylian Mbappé ក៏បានរត់ទៅសុំមើលនៅស្នាមរបួសរបស់ Cristiano Ronaldo ភ្លាមៗតែម្ដងសម្រាប់ប្រិយមិត្តភាគច្រើនពិតជាបានដឹងហើយថាបើទោះបីជា Mbappé បច្ចុប្បន្នជាមិត្តរួមក្រុមរបស់ Lionel Messi ក៏ពិតមែនប៉ុន្តែនៅក្នុងចិត្តរបស់រូបគេគឺនៅតែក្រលគោរពស្រឡាញ់គ្រីស្ទីណូរ៉ូណាល់ដូដោយខ្សែប្រយុទ្ធសញ្ជាតិបារាំងរូបនេះមិនដែលលាក់លៀមនោះទេថារូបគេគឺជាអ្នកគាំទ្រគ្រីស្ទីណូរ៉ូណាល់ដូតាំងពីកុមារភាពមកម្ល៉េះ